លោកបណ្ឌិតសុកទូចបានបញ្ជាក់ថាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់របស់គណៈបកធំធំពីដែលបានដាក់បੈកភិបរបស់ខ្លួនច្រើននៅតាមគុំសង្កាត់ពីថ្ងៃទី21ដល់ថ្ងៃទី23ខែឧសភាឆ្នាំ2022នេះនារសៀលថ្ងៃទី23ខែឧសភាឆ្នាំ2022នេះលោកបណ្ឌិតសុកទូចបានលើកឡើងថាក្នុងនាមជាអ្នកសិក្សាស្រាវជ្រាវលោកបានតាមអង្កេតសភាពការនៃការឃោសនាបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ របស់គណៈបកធម្មធំពីរដែលបានដាក់បែកភិបរបស់ខ្លួនច្រើននៅតាមគុំសង្កាត់ពីថ្ងៃទី21ដល់ថ្ងៃទី23ខែឧសភាឆ្នាំ2022នេះលោកបណ្ឌិតសុកទូចបានសង្កេតមានទត្តភាពចំនួន3គឺទី1ការរៀបចំការខូសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅឆ្នាំ2022នេះបានប្រព្រឹត្តទៅដោយស្មារតីភាពតម្លាភាពសេរីភាពនិងគ្មានការគម្រាមកំហែង ២ទូបីជាគណៈបកណាឆ្នះអាសនៈក្រុមប្រឹក្សាឃុំសង្កាត់តិចឬច្រានក្តីនៅក្នុងយន្តនីការឃោសនាបោះឆ្នោតនីពីនេះគណៈបកនយោបាយនីមួយៗសតតែបានចូលរួមឃោសនាយ៉ាងសកម្មនៅគនយោបាយរបស់ខ្លួនដែលបានតាក់តែងដើម្បីអភិវឌ្ឍប្រទេសជាតិទាំងអស់គ្នា៣ដំណើរការបោះឆ្នោតរបស់ប្រទេសជាតិមួយដែលត្រូវបានៀបចំដោយជាតិសាស្ត្រខ្លួនឯងផ្ទាល់ព្រមទាំងទទួលបានការជឿទុកចិត្តពីប្រជាពលរដ្ឋខ្លួន នៅហើយគឺជាការអនុវត្តប្រជាធិបតេយ្យយ៉ាងពេញលេញលោកបណ្ឌិតសុកទូចបានបញ្ជាក់បន្ថែមថាគេមិនអាចចម្លងលទ្ធិប្រជាធិបតេយ្យរបស់ប្រទេសណាមួយយកមកដាក់ឲ្យអនុវត្តនៅប្រទេសមួយបាននោះទេហើយការអនុវត្តលទ្ធិប្រជាធិបតេយ្យពុំចាំបាច់ទៀងទាឲ្យតរតែមានការគាំទ្រពីប្រទេសប្រជាធិបតេយ្យផ្សេងទៀតទេប្រជាធិបតេយ្យពេញលេញនោះឡើយ